What's up guys ជម្រាបសួរសួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់មកជួបជាមួយខ្ញុំ B Din ម្ដងទៀតហើយ Spotlight moonlight why you won't shit get your mood right show you look good in the moonlight so why you so bad my spotlight បាទគេថាមកជួបបបភ្លឺហើយថាញ៉ាំបានដេកទេអ្នកទាំងអស់គ្នាយមិញគេថាបែកស្លុយមកយកគឺកំពុះ rapper គឺគាត់រៀបនេះនេះនេះណាគេខ្លះទេ rapper សុកខ្មែរយើងមានពីរទេ rap នេះចុយយាយមានមកមកចុះមកហើយហើយកាត់កាត់ចាប់មកយកពោះភ្លឺហ្នឹងគឺថាខ្ញុំដេកស្ដាប់គាត់នេះមកយកអីហើយយកមិញនិយាយទៅគឺថាចាក់ភ្លេងហើយនេះយើងនេះនិយាយពីស្អីនេះគឺតាមយល់ទេហើយមក5ម៉ាន់ដេកជាមួយឥឡូវនេះស្លោយមក5ដេកក្នុង10ភ្នាក់ដេកបាន5ម៉ោងដល់5ម៉ោង4ម៉ោងនិយាយទៅអូខេហើយអ្នកទាំងអស់គ្នាប្រហែលជាបានមើលវីដេអូខ្ញុំ reaction មកសេះស្អាតជីវិតដែរបាទថាបើនឹងជាប់ copyright ហើយតែអីនេះចាំមើលតិចទៀតបើថាមានបញ្ហាច្រើនចាំខ្ញុំលុបចោលវិញអូខេហើយហើយនេះមក reaction ទៀតហើយតែនឹងជាប់ copyright អត់ទេបាទវ៉ាន់ចេស្ដាបាទគាត់ទៅចេញបានប្រហែលថ្ងៃហ្នឹងគឺថាខ្ញុំត្រូវ reaction តាំងពីថ្ងៃគាត់ចេញមិនតែខ្ញុំរវល់ការងារខ្លាំងទៅពេលហ្នឹងទៅអត់បានធ្វើហើយថ្ងៃនេះតែអញ្ចឹងធ្វើឲ្យហើយទៅព្រោះអីថ្ងៃស្អែកដល់ថ្ងៃចូលធ្វើការទៀតអញ្ចឹងខ្លាចលួតបានធ្វើអូខេហើយគឺមើលមករយៈពេលទៀតមករយៈពេលតនេពីការងារថាថ្ងៃណាស្រាក់ថ្ងៃ holiday អញ្ចឹងខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅ traveling ទៅ trip កន្លែងណាមួយហើយខ្ញុំ show អ្នកទាំងអស់គ្នាឲ្យឃើញពីកន្លែងហ្នឹងដែលនៅជុំវិញខេត្តបៃលិនឬក៏ទៅបណ្ដាខេត្តនានាហើយថ្ងៃទីប្រហែលនេះដូចជាថ្ងៃទី7ថ្ងៃទី8នេះគឺសង្ក្រាន្តវិទ្យាល័យហ៊ុនសែនកុងតេតមកបៃលិនហើយយើងទាំងអស់គ្នាចាំជួបគ្នានៅហ្នឹងចាំជួបគ្នានៅសង្ក្រាន្តហ្នឹងអូខេប្រហែលជាមានកម្មវិធីធំព្រោះអីសសានុសិស្សច្រើនហើយមានទាំងអ្នកទទួលស្នាក្រៅច្រើនទៀតអូខេហើយចូលឆ្នាំអញ្ចឹងថាខ្ញុំសូមជ័យរឿងមួយគឺតាក់ទងជាមួយការធ្វើចរាចរណ៍ពួកអីមកជាពេលហ្នឹងគឺតាក់ទងជាមួយការធ្វើចរាចរណ៍នៅលើផ្លូវខ្នល់ហ្នឹងគឺមានរឿងច្រើនមែនតែនដូចរឿងថាឡាន Range Rover បុកនិស្សិតស្រីឆ្នាំទី4ម្នាក់អីស្លាប់អីហ្នឹងគឺថាឃើញជារឿយរឿយតាក់ទងជាមួយគ្រូថ្នាក់ចរាចរណ៍ពេលខ្ញុំធ្វើដំណើរខ្ញុំជិះម៉ូតូទៅធ្វើការហ្នឹងគឺតែងតែឃើញសណាមកណុផ្លូវគេគោះវែងឡានបុកមួយម៉ូតូបុកមួយម៉ូតូអីចឹងអញ្ចឹងខ្ញុំសូមប្រាប់តអ្នកទាំងអស់គ្នាឲ្យធ្វើចរាចរណ៍នៅលើផ្លូវខ្នល់ហ្នឹងគឺយើងចេះអត់ឱនគ្នាអធ្យាស្រ័យគ្នាក្នុងពេលបើកបរហ្នឹងគឺថាបើសិនជាមួយលឿនហើយមួយយឺតទៅហើយមួយទៀតបើសិនជាផ្លូវវាកំតនវាយហើយនៅពេលដូចពេលផ្លូវបែកជា4ហ្នឹងណាបើសិនជាអាចបន្ថយល្បឿនទៅកុំជន់វងវងពេកព្រោះខ្ញុំមើលវីដេអូពេលដែរ Land Range Rover បុកនិសិស្សហ្នឹងគឺថាសាហាវមែនទេគឺថាដល់ផ្លូវបែកជា4គឺគាត់ជន់យកតែម្ដងដល់ពេលជន់យកអញ្ចឹងបុកប៉ាំងខ្ចាយខ្ទាតស្លាប់និសិស្សហ្នឹងតែម្ដងហើយមួយទៀតតាក់ទងមួយរឿងហ្នឹងដែរគឺគាត់បានចេញមុខទទួលខុសត្រូវហើយប៉ុន្តែមិនដឹងម៉ែព្រោះអីយើងអត់ដឹងរឿងរបស់គេវាជារឿងរបស់គេយើងគាត់ថានេះជាការនិយាយឲ្យនិកលដើម្បីស្ថាបនាគឺថាយើងទាំងអស់គ្នាហ្នឹងគឺជាទូទៅគឺបើនិយាយចំពោះយុវវ័យគឺគាត់ខ្លះហ្នឹងគឺគាត់ជិះម៉ូតូលឿនលឿនមែនទេមកតាមខ្ញុំឃើញទៅទាំងខ្ញុំទាំងគេកាលខ្ញុំនៅក្មេងក៏ខ្ញុំជិះលឿនដែរប៉ុន្តែដល់ពេលយើងយល់ដឹងច្រើនទៅតាក់ទងជាមួយចរាចរណ៍តាក់ទងជាមួយនឹងព័ត៌មានដែលតែងតែធ្វើឲ្យយើងឃើញពីសង្គមដែរ
រឿងគ្រោះថ្នាក់ចរាចរណ៍ហ្នឹងស្លាប់ច្រើនរបួសច្រើនអញ្ចឹងខូចខាតផ្នែករចនាសម្ព័ន្ធរបស់សង្គមអញ្ចឹងគេថាពួកយើងគួរឲ្យយកជួយគ្នាពេលយើងធ្វើចរាចរណ៍លើផ្លូវថ្នល់ហ្នឹងអូខេដល់អរគុណមករយៈពេលចិត្តចូលឆ្នាំមករយៈពេលចុងខែ3យើងខែមីនាហ្នឹងគឺថាតែពេលចិត្តចូលឆ្នាំទៅគឺថាឃើញសិល្បករ original song គឺគាត់ចេញជា original song ជាច្រើនដូចវ៉ាន់ជេស្តាដូចក្មេងខ្មែរគឺថាគាត់ចេញច្រើនមែនទែនគឺចង្វាក់របស់គាត់ដាក់ទៅគឺបែបខ្មែរហ្មងហើយ copy សិល្បករដីតៃគាត់ធ្វើបែបលក្ខណៈចង្វាក់ញាក់ហើយដែលនិយាយទៅយើងដឹងស្រាប់ហើយស្រុកខ្មែរយើងគឺគេហៅថាភ្លេងលក្ខណៈបើនិយាយចំទឹកបៃស្លុយនេះខ្ញុំនិយាយក្នុងលក្ខណៈត្រង់ហ្នឹងខ្ញុំមានបីបញ្ហាហើយអូខេហើយថ្ងៃនេះខ្ញុំលើកយកបទវ៉ាន់ជេស្តាមក reaction បើថាខ្ញុំឃើញទាំងវីដេអូទាំង MV ទាំងអីគាត់មើលធ្វើទៅគឺថាលក្ខណៈ friendly លក្ខណៈនិយាយទៅគឺ funny friendly ហើយ happy នេះគឺយើងមើលទៅវាសោះស្រាយហើយស្ដាប់ជួបបាក់ផ្លេងអាចារ្យឲ្យថតស្រីនោះអូខេហើយបត់ហ្នឹងគាត់ចេញប្រហែលជា5ថ្ងៃហើយគឺវីដេអូគាត់ប្រហែលជាអ្នកតាមដានក្នុង YouTube មិនមែនប៉ុន្តែអានឹងតាមការបានស្មានរបស់ខ្ញុំប្រហែលជា 150k អូខេកុំឲ្យចាំយូរយើងទៅ action របស់គ្នាហើយតែចា3 4ប្រហែលថ្ងៃនេះខ្ញុំមិនជាសុបាយចិត្តសោះលោកបងមិនដឹងជាក្មេងមកពីណាមកលួចមើលកូនខ្ញុំសឹងតរាល់ថ្ងៃខ្ញុំនេះឲ្យកូនចៅអ្នកណាគឺឆ្លើយមែនចង់ញ៉ែកូននោះខាងមើលប្រាប់ខ្ញុំមើលដាក់ No លោកបងនិយាយមិនតាន់ផុតប្រវត្តិវាមកភ្លាមណាគឺបានចិត្តសើទៅអូខេអ្នកទាំងអស់គ្នាឃើញខ្មែរចេញមកក៏លោកគីអ្នកនាងអញ្ជើញទៅណាI'm gonna go get it.
សេរីអូខេអូខេអ្នកទាំងអស់គ្នាបទនេះគឺបទដែលផ្លេតែបងមែននេះគឺផ្លេដោយមានបទចម្រៀងខ្លាំងតែគឺ original song តែគាត់មួយបទចម្រៀងបរទេសជាច្រើននិយាយទៅរាប់លានបទនៅក្នុងនឹងផ្ទាល់តែម្ដងជាមួយផ្លេកម្មវិធីកំសាន្តផ្ទាល់ខ្លួននៅក្បែរអ្នកគ្រប់ពេលចូលទៅ download នៅក្នុង App Store ហើយនិង Google Play Store បានអូខេហើយបទចម្រៀងមួយបទមិញចប់ហើយហើយបើគិតពីចង្វាក់គឺលុយខប់សេរីមែនទេគឺយើងស្ដាប់នេះគឺអាចត្រង់ជើងបានអានេះចំពោះខ្ញុំហ្នឹងណាបើថាចំពោះអ្នកអតីតខ្ញុំមិនដឹងទេចំពោះអ្នកទាំងអស់គ្នាគឺខ្ញុំមិនដឹងដែរអានេះចំពោះខ្ញុំការស្ដាប់របស់ខ្ញុំគឺខ្ញុំចូលចិត្តចង្វាក់បែបហ្នឹងគឺរបៀបស្ដាប់ទៅដូចយើងឆាឆាឆាបន្តិចរៀងយីតើខ្ញុំអត់ដឹងចង្វាក់ភ្លេងគេហៅចង្វាក់អីមិនមិនអត់ថាស្ដាប់ទៅមើលទៅតំណងឆិចឆិឆាយតិចតិចអូលុយខប់សេរីហ្នឹងវាទោះបីជាភ្លេងមកគាត់ធ្វើមកមិនមែនជាចង្វាក់របស់ខ្មែរចំមែនប៉ុន្តែគឺចង់និយាយថាគឺគាត់បានកើត MV មួយមកដែលនិយាយពីសំលៀកបំពាក់របស់ខ្មែរសម័យឆ្នាំកឡងសម័យ1960អីក៏ខ្ញុំអត់ស្គាល់ចាំទេតែគេគាត់បានបង្ហាញពីការស្លៀកពាក់របស់ខ្មែរអញ្ចឹងហើយមួយទៀតគឺភ្លេងរបស់គាត់គឺអត់បៃស្លុយគឺថាអានេះខ្ញុំនិយាយចំតែម្ដងគឺថាភ្លេងរបស់គាត់អត់បៃស្លុយនៅទាំងអស់គ្នាថាបើសិនជាអ្នកដែលចូលចិត្តស្ដាប់ original song គឺពួកគាត់នឹងយល់ថាភ្លេងបៃស្លុយឯនឹងភ្លេង original song ដែលកូនខ្មែរយើងធ្វើមកមិនអូខេហើយចំពោះខ្ញុំបាត់ខ្ញុំឲ្យ7ពិន្ទុខប់សេរីទាំង MV ទាំងភ្លេងទាំងការច្រៀងអីហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចាក់ស្ដាប់បាត់គាត់ហើយខ្ញុំដាក់ link នៅក្រោម description ហើយមួយទៀតពេលចូលឆ្នាំយើងហ្នឹងកុំភ្លេចមើលអ្នកចូលចិត្តបាត់ហ្នឹងចាក់បាត់ហ្នឹងរួមអ្នកទាំងអស់គ្នារួមជាមួយខ្ញុំហើយខ្ញុំធ្វើ challenge មួយនៅពេលដែលអ្នកទាំងអស់គ្នាចូលមើល video ខ្ញុំច្រើនបានកាន់ច្រើន like ឲ្យច្រើនខ្ញុំធ្វើ challenge មួយរួមកដាលពងមនុស្សឲ្យអ្នកទាំងអស់គ្នាមើលអូខេកុំភ្លេច like share subscribe ហើយ comment ហើយរាល់ពាក្យសម្ដីឲ្យនិយាយឆ្កំឆ្កងទៅសូមខន្តីអភ័យទោសខ្ញុំផងព្រោះឯងខ្ញុំអត់បានរៀបប្រូនិយាយទេខ្ញុំគេថាខ្ញុំធ្វើយោតែម្ដងអូខេហើយយើងនឹងជួបគ្នាជាមួយខ្ញុំ meeting នៅវីដេអូក្រោយអូខេ thank you for watching and I will to see you in the next video bye bye good luck